ឆ្នាំ2026សូមសិរីសួស្តីជ័យមង្គលសុខសុវត្ថិភាពនិងសន្តិភាពកើតមានដល់ប្រជាពលរដ្ឋគ្រប់រូបសូមពិភពលោកស្ងប់ដោយចិត្តមេត្តាទោះជានៅទីណាកន្លែងណាក្តីជនជាតិអ្វីសាសអ្វីសាសនាណាក៏ដោយសូមឲ្យមានចិត្តសន្តោសមេត្តាជាជាងយកអំពើអហិង្សាមកដោះស្រាយបញ្ហានោះយើងនឹងមិនមានសន្តិភាពឡើយសូមអបអរចំពោះរាជកងទ័ពទាំង18នាក់ដែលបានវិលត្រឡប់មកដល់មាតុភូមិវិញប្រកបដោយសុខសុវត្ថិភាព